ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំមករៀបរាប់អត្ថប្រយោជន៍ដើមអំពៅដើមអំពៅមិនត្រឹមតែជាដំណាំកសិកម្មដ៏សំខាន់សម្រាប់ផលិតស្ករនិងភេសជ្ជៈដ៏ឈ្ងុយឆ្ងាញ់ប៉ុណ្ណោះទេប៉ុន្តែវាក៏ផ្ដល់នូវអត្ថប្រយោជន៍យ៉ាងច្រើនចំពោះសុខភាពរាងកាយនិងសេដ្ឋកិច្ចផងដែរ 1. អត្ថប្រយោជន៍ចំពោះសុខភាពផ្ដល់ថាមពលភ្លាមទឹកអំពៅមានផ្ទុកនូវជាតិស្ករធម្មជាតិដែលរាងកាយងាយស្រួលបឺតស្រូបជួយកាត់បន្ថយការអស់កម្លាំងនិងល្វើយបានយ៉ាងឆាប់រហ័សជួយផ្ដល់ប្រព័ន្ធរំលាយអាហារវាមានសារធាតុម៉ូតាស្យូមខ្ពស់ដែលជួយសម្រួលដល់ការរំលាយអាហារការពារការទល់លាមកនិងជួយឲ្យក្រពះពោះវៀនដំណើរការបានល្អពង្រឹងសុខភាពថ្លើមទឹកអំពៅត្រូវបានគេស្គាល់ថាជាភេសជ្ជៈធម្មជាតិដែលជួយការពារនិងព្យាបាលជំងឺលឿងដោយសារវាជួយរក្សាកម្រិតក្លូយហ្គោសនិងជួយឲ្យថ្លើមបំពេញមុខងារបានល្អជួយដល់សុខភាពតម្រងនោមទឹកអំពៅជាថ្នាំបត់ជើងតូចធម្មជាតិដែលជួយលាងសម្អាតតម្រងនោមការពារការឆ្លងរោគក្នុងផ្លូវបត់ជើងតូចនិងកាត់បន្ថយគ្រោះក្នុងតម្រងនោមទប់ស្កាត់សារធាតុប្រឆាំងអុកស៊ីតកម្មទឹកអំពៅសម្បូរទៅដោយសារធាតុដែលជួយពង្រឹងប្រព័ន្ធការពាររាងកាយនិងការពារកោសិកាពីការខូចខាតថែរក្សាសុខភាពនិងធ្មេញសារធាតុរ៉ែដូចជាកាល់ស្យូមដែលជួយពង្រឹងឆ្អឹងនិងធ្មេញឲ្យរឹងមាំខណៈដែលអាស៊ីតជួយឲ្យស្បែកមានសំណើមនិងកាត់បន្ថយមុន 2. អត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងឧស្សាហកម្មការផលិតស្ករដើមអំពៅជាប្រភពដើមចម្បងក្នុងការផលិតស្ករសនិងស្ករត្នោតស្ករអំពៅប្រើប្រាស់ក្នុងឧស្សាហកម្មចំណីអាហារទូទាំងពិភពលោកថាមពលជីវមាសទឹកអំពៅអាចយកទៅកែច្នៃជាប្រេងអេតាណុលដែលជាប្រភពថាមពលបៃតងជំនួយឲ្យប្រេងឥន្ធនៈការប្រើប្រាស់កាកអំពៅយកទៅធ្វើជាក្រដាសឬប្រអប់អាហារបរិស្ថានបំបែកធាតុបានងាយប្រើប្រាស់ពិភពថាមពលកម្ដៅដុតក្នុងរោងចក្រធ្វើជាជីកំប៉ុងឬចំណីសត្វចំណាំសំខាន់ទោះបីជាទឹកអំពៅមានអត្ថប្រយោជន៍ច្រើនប៉ុន្តែវាក៏មានកម្រិតស្ករខ្ពស់អ្នកដែលមានជំងឺទឹកនោមផ្អែមគួរតែពិភាក្សាជាមួយគ្រូពេទ្យឬកាត់បន្ថយការបរិភោគក្នុងកម្រិតសមស្រប